chia được món tôm chấm liệp xù lục rú đôi chia lục rú này rú đây chia một rùm thằng tặng ở kia ngày nay đây video này đây nhom đang nói về ông pi mê đến tì làm pi đây miền chấm nón chân khá ca tè phi sáng hay đang cùng rú tè phi sáng chắc các bạn khát về dưới nhom đang từ sòng khát ở nơi mê đến nắng tha ta cùng rú phi sáng tè hay đang tè phi sáng nắng việc học nghề bài nè chẳng tè phi sáng cứ chia cảm thi đã kê về đầm này sao tao tem lại cái bài on trả triệt trong những lần ngày thế miền bờ tây chỉ trát lại châu rùm lòng này phi xà tay nắng hay phi xà tay nắng từ miền bay chụp nó chỉ khăn ấy thì mỗi cứ câu làm nón bọc kềm chân câu làm nón phi xà tay cứ mềm mến trong đăng đưa có truột về nè đưa có Boston nơi mà được hiệp sao ở nơi không mê riêng 100 ngày để phụ cây ban riêng này trên cứ cây Boston từ lừa tha ta sao cha bìa dụ đọc ram năm tới nắng sao ai miền bầm nấn miền chấm này đăng cục quan sầm rạpการโชว์ร่วมในขนมสังคมยังตามแบบสมัยตำเนิดวันรุ่งห้าแท้สมัยปะสมัยดิจิทัลเลยยังเรียนตามแบบไปโชว์ซ้ำจมูกนังปัจจัยกับเตะไอซิมเซนยังต่างให้ทีปีคือวัดในการทัวร์ไตหนังจังวัดในการทัวร์ไตนั่นคือการทัวร์ล้างใบชนะดองโดยมีการพลัดโดตะแตมมุกวิเชียยังเต๋อมีอมแนนกระดูกชี้ให้นางวิเชียใส่จังสไลด์ชนะแนนตั้งแต่สไลด์จากที่ช่องโยมุกวิเชียไว้มาปล้องคือtừ tam ấy đã kỳ trong bờ lon hay tị bấy cái ca châu rùm trên ca châu rùm nó cứ chia ốp co sầm đạp Boston này để rồi thay bị má nó còn bàn đạp này để mấy điệp thiệp con điệp ốp rùm được bao bờ tây dương nó tới dùng mùi năng bờ tây xây trên trên tàu thì họ tha điệp thiệp bờ tây mai dương tới dùng mùi năng bờ tây ở Việt Nam rồi trên tàu ca ốp rùm dương nắng nơi biên cầm rật rồi có ô chiên rồi có chỉ tiên trên ở trên kỳ trên tàu hayផ្នែកគំរូនៃភាសាតេស្តហ្នឹងគឺសំណួរភាសាតេស្តវាមានលក្ខណៈខុសពីប្រឡងធម្មតាអញ្ចឹងដោយផ្ដោតទៅលើស្ថានភាពជាក់ស្ដែងឲ្យសិស្សចេះដោះស្រាយបញ្ហាចេះគិតពិចារណាផ្សេងទៅមិនមែនដូចសំណួរនៅក្នុងមេរៀនយើងធម្មតាដាក់មេរៀនហើយឆ្លើយសំណួរពីមេរៀនហ្នឹងទេអញ្ចឹងខាងគំរូតេស្តភាសាហ្នឹងវាមាន3អញ្ចឹងទី1គឺអក្ខរក្រមអំណានអញ្ចឹងអក្ខរក្រមអំណានគឺជាសំណួរសួរទៅបែបមិនត្រង់ទេវាទៅតាមអត្ថបទប៉ុន្តែទៅតាមការគិតពិចារណាមិនមែនដាក់អត្ថបទនឹងមួយហើយឲ្យសិស្សរកចម្លើយនៅក្នុងអត្ថបទនឹងទេវាមិនមែនចឹងទេគឺវាជាការគិតបែបស៊ីជម្រៅអីចឹងទៅអញ្ចឹងឧទាហរណ៍ដូចថាគេដាក់អត្ថបទខ្លីមួយដែលនិយាយអំពីការប្រើប្រាស់ទូរស័ព្ទដៃនៅពេលដែលយើងបើកបរអញ្ចឹងគេអាចដាក់សំណួរទៅតើអ្នកយល់ស្របនឹងមតិរបស់អ្នកនិពន្ធដែរឬទេចូលផ្ដល់ហេតុផលដោយផ្អែកទៅលើព័ត៌មាននៅក្នុងអត្ថបទនិងបទពិសោធន៍ផ្ទាល់ខ្លួនរបស់អ្នកអញ្ចឹងឧទាហរណ៍នៅពេលដែលគេដាក់អត្ថបទនឹងមកមួយហើយគេដាក់សំណួរថាគេដាក់សំណួរឲ្យយើងគិតពិចារណាអញ្ចឹងគេឲ្យសំណួរមកគេថាការតាមការសិក្សាស្រាវជ្រាវឬក៏ជាបទពិសោធន៍អញ្ចឹងការប្រើប្រាស់ទូរស័ព្ទដៃនៅក្នុងពេលធ្វើដំណើរគឺពិតជាធ្វើឲ្យយើងមានគ្រោះថ្នាក់ពិតមែនអញ្ចឹងសិស្សគាត់អាចឆ្លើយបានទៅតាមការគិតហើយនឹងបទពិសោធន៍ជាក់ស្ដែងរបស់គាត់ឬក៏មតិบอกគាត់ថាគាត់យល់ស្របនឹងគំនិតហ្នឹងនិងសំណួរហ្នឹងឬក៏គាត់មិនយល់ស្របព្រោះហេតុអីដោយសារអីចឹងទៅហើយទី2គឺអក្ខរក្រមបែបគណិតវិទ្យាអញ្ចឹងគឺសំណួរហ្នឹងគឺផ្ដោតទៅលើការដោះស្រាយបញ្ហានៅក្នុងជីវភាពរស់នៅជាធំអញ្ចឹងឧទាហរណ៍ថាគេដាក់រូបផ្ទះដំបូលផ្ទះមួយចឹងទៅហើយបន្ទាប់មកគេរូបផ្ទះហ្នឹងគេអាចដាក់ដំបូលផ្ទះហ្នឹងគេអាចដាក់ជារូបចាក់ត្រីកោណឬក៏ចាក់តកោនកែងអីក៏រីឯតាមដែលគេចង់ដាក់ហើយគេដាក់ជាសំណួរឲ្យសិស្សសួរអញ្ចឹងទៅថាបើសិនបើគេចង់ប្រក់ដំបូលផ្ទះនឹងមួយតើគេត្រូវប្រើស័ង្កសីឬក៏ក្បឿងអស់ប្រមាណការ៉េអីចឹងទៅអញ្ចឹងអាហ្នឹងវាចូលជាមួយនឹងគណិតវិទ្យាឯការកណនាផ្ទៃកាឡាឬក៏យកអីគុណអីចែកអីចឹងទៅបានគុណកម្ពស់គុណអីចឹងទៅវាទាញឲ្យចូលជាមួយនឹងការកណនាតាមបែបគណិតវិទ្យាប៉ុន្តែវាពាក់ព័ន្ធទៅនឹងជីវភាពរស់នៅហើយទី3គឺអក្ខរក្រមបែបវិទ្យាសាស្ត្រអញ្ចឹងអក្ខរក្រមបែបវិទ្យាសាស្ត្រហ្នឹងគឺសំណួរភាគច្រើនគឺផ្ដោតទៅលើការយល់ដឹងពីបាតុភូតអីផ្សេងអញ្ចឹងទៅឬក៏បទពិសោធន៍អីអញ្ចឹងទៅអញ្ចឹងជាឧទាហរណ៍គេដាក់តារាងទិន្នន័យមួយដែលនិយាយអំពីការកើនឡើងនៃកម្ដៅផែនដីហើយនិងកម្រិតនៃឧស្ម័នកាបូនិកក្នុងរយៈពេល100ឆ្នាំមុនអីចឹងទៅអញ្ចឹងគេដាក់សំណួរថាតើទិន្នន័យក្នុងតារាងនេះគ្រប់គ្រងដល់ការសន្និដ្ឋានដែលទេថាមនុស្សជាអ្នកធ្វើឲ្យផែនដីឡើងកម្ដៅ
đại rứ tể chẳng bà con lại tha tam tần này nó cứ bật chỉ bằng hàng thà mình nuôi chuyện nè thôi ở phần đây là cầm đào chẳng về này con trai bạn đang hết cái xu ta hai đồng vay bạn chỉ dương cật tha mình nuôi chuyện nè thôi ở phần đây đang là cầm đào chẳng còn ai ra cả bộ trai tần này tam bài bị chia sẻ đại bằng hàng bị phò tàng đang ai tị bấy cứ tùm rồng này sầm nùa tèในขนมพิซซ่าแต่นั้นจังแต่พิซซ่าคือเกี่ยวกับสำนวนจำรอจังวีมีนเจียจานไหนที่มวยโดยเจียสำนวนเจริญจำลายจังตั้งมาที่พอช่วยที่họแท้ยังแดกสำนวนมาตาตึกปุกในขนมสิตอนนั้นพี่ประมาณในจังตื่นยังมีน60 องศาเซม100 องศาเซ10 องศาเซกอคอโกคงไอจังใส่แต่เกจังแดกมาจังเสือกดไอครีมมวยเตอได้เจียจำลายได้กดกระแทกสะสมที่ปีคือสนุจำลายบัดจังจำลายแต่ใครกำหนดไอเพียงจะมาหลอดจังเอาที่เขาทานเล่หรือก็เปียไอมึงมาจังเตอสนุบัดจังประเภทโดยเฉียมาที่พอช่วยได้เต็มที่เขาทานอันนี้ยังมาที่เขาปีสนุในแบบธรรมดาเต็มมันเฉียสนุเกี่ยแบบสตองแรมในแกะเต็มพี่แสแต่ทั้งเต็มchứที่เขาทำตามสถานเปรียบเทียบยังโจลชีสมบัติเปเตกับพรในปุบโลกในชนามนาไอจังเตอจังนั้นคือชีประเภทสนุกบดเด่นจังจำลายคือวิเมียนแต่มวยตีในชนามปีปอนปรมใบยังจังเตอไงที่ประมาณใครประมาณไอจังเตอใครติใบได้คือประเภทสนุกแบบบากจำหอซึ่งสนุกแบบบากจำหอนั้นคือดำเนินเอาเซอร์นั้นกอดสเซเบาสไลด์ด้วยกับดอลแฮดพอหรือก็บังฮันปีจมเฮียนในลำหนอสไลด์สนุประเภทแบบนั้นคือพิจารณาคือบานประตูปูได้ในขนมพิซซ่าแต่ซึ่งสนุประเภทแบบบางจำฮอนั้นมาจากที่เขาแท้เอาเสื้อเบาะใส่ปีรูปกระเชียดไอมวยจังตึงแท้เหตุไอ้บันเชียรูปกระเชียดประเภทนั้นมันเตอการสำนาบปูมันเตอการตึกชนะตระการเสตอนนับเพียบไอ้ได้วีไอดอหลุดลัวบานซอมรมจังตั้งไอไอเซอร์กอดเซเบาสไนโดยเลิกปีแฮดพาวหรือกับคนสมบัติให้หนึ่งคนวิบัติไอ้เซจังเตอแทแฮดพาวไอ้ไม่บันรูกิจิตมวยนั่งตระดำในขนมเสตอนนับเพียบปันแน่ตระปลาตึกหรือกับปลาประเภทใดไอ้แบบไหนให้บัสันชีโยประเภทใดได้มันเตยจมวยหนึ่งแหละแค่ไหนแกะดอกบอเวียตาเบียนนังดอลคนสมบัติไอ้ใครมันจังตื่นจังสนุกเพชรแบบนั้นคือดำเนินสัตว์เซ่เห็นบานจราได้บอกใส่เลือกตีหอเลือกไอ้เมียนไอ้มาไปแจกจังตื่นคือบานประตูจราในขนมพิซซ่าแต่จังจีรวมให้ดังสรุปมาวิ่งกำรูแต่พิซซ่านั้นคือเบียพิจารณาเวียตายแต่เมียนเพียบสมกสมานหรือก็จีปัญหาจิมุนสันรู้เติบอ้อยวิเมียนสมนัวได้เตรียมตีอ้อยสนังปราการกัดเตรริพิจารณาดำใบดอกสายปัญหาหนังสันจ้ะจังจีรวมแล้วคือการแต่พิซซ่าให้หนึ่งกลุ่มรูแต่พิซซ่านั่นคือวิเมียนแหละกันนะข้อนี้โดยได้เลยอย่างบันเรียบร้อยมาพิจารณาจังกลุ่มรูแต่ก็การแต่พิซซ่าคือchỉการเป็นทีมวยเตะในคนในเกวียนดำไหลเสื้อตัวแตมใบแหลกกันนะอันตรายเชียร์เชิงตือมีมินโกลน้องคือดำใบบอสตันสมัยเพียบเสื้อเลยอยู่ดำแปรมชนามนั่งตาเสือยืงเมียนบ่มนั้นจำแหลกดังทั่วจำเลียงกัดการพิจารณานั่งตามแบบ